gitu, yang makin rambut kayak gitu, kayak bersumpah. Nekam semua boleh-boleh, nekam semua langsung dia, nekam semua langsung dia, nekam prosentatnya, nekam semua yang sementara. ក្រុមអ្នកខ្ញុំបច្ចុប្បន្នគឺនៅសាលានៅរៀនមានតែបានឈានទៅវគ្គបេក្តាប់តែប្រដែលឈានចូលនៅវគ្គបេក្តាប់ប្រនេះទេខាងមុខនេះការសិក្សាបំពេញគោលបំណងក្នុងការសិក្សាទំនាក់ទំនងរវាងស្ត្រីនិងការជួយក្បាលស្វែងទៅពន្យល់សិក្សាបានមានសិក្សាក្រៅប្រទេសដែលស្កប់ជាឡាយក្នុងប្រទេសជួយពួកការសិក្សានេះដែរអាចយកដឹងពីអត្រានៃភាពស្ត្រេសប្រភេទនៃការជួយក្បាលនិងការគ្រប់គ្រងនៃការជួយក្បាលរបស់និស្សិតមួយ ក្រុមអ្នកខ្ញុំបច្ចុប្បន្នគឺនៅសាលានៅរៀនមានតែបានឈានទៅវគ្គបេក្តាប់តែប្រដែលឈានចូលនៅវគ្គបេក្តាប់ប្រនេះទេខាងមុខនេះការសិក្សាបំពេញគោលបំណងក្នុងការសិក្សាទំនាក់ទំនងរវាងស្ត្រីនិងការជួយក្បាលនិស្សិតមួយការពិការសិក្សាសាលាបំពេញគោលបំណងក្នុងការសិក្សាទំនាក់ទំនងរវាងស្ត្រីនិងការជួយក្បាលនិស្សិតមួយការសិក្សាសាលាបំពេញគោលបំណងក្នុងការសិក្សាទំនាក់ទំនងរវាងស្ត្រីនិងការជួយក្បាលនិស្សិតមួយការសិក្សាសាលាបំពេញគោលបំណង